ថ្ងៃនេះចង់ផាញ់អ្នកមកគ្នាពីសៃជុំនេះវាវាជុំណាវាកោងជុំហើយអឺសៃនេះគឺកោងជុំបន្ទាប់ពីកោងជុំមកកន្លែងនេះគឺវាព្រោះអឺវាភ្លោះហ្នឹងហើយវាបែកភ្លោះទៀតហើយមកដល់នេះគឺថ្នាំងរបស់វានេះវាជុលកាប់គ្នាហើយជុលជាមួយចុងនុបហើយពិសេសមួយទៀតនេះគឺវាដុះនៅកណ្ដាលសាច់មួយទៀតនេះកូននុបមួយទៀតនេះពិសេសមែនតែនត្រួតថ្នាំងហ្នឹងហើយថ្ងៃនេះចង់ផាញ់អ្នកមកគ្នាពីសៃជុំនេះវាវាជុំណាវាកោងជុំហើយអឺសៃនេះគឺកោងជុំបន្ទាប់ពីកោងជុំមកកន្លែងនេះគឺវាព្រោះអឺវាភ្លោះហ្នឹងហើយវាបែកភ្លោះទៀតហើយមកដល់នេះគឺថ្នាំងរបស់វានេះវាជុលកាប់គ្នាហើយជុលជាមួយចុងនុបហើយពិសេសមួយទៀតនេះគឺវាដុះនៅកណ្ដាលសាច់មួយទៀតនេះកូននុបមួយទៀតនេះពិសេសមែនតែនត្រួតថ្នាំងហ្នឹងហើយថ្ងៃនេះចង់ផាញ់អ្នកមកគ្នាពីសៃជុំនេះវាវាជុំណាវាកោងជុំហើយអឺអស្ចារ្យគឺកោងជុំបន្ទាប់ពីកោងជុំមកកន្លែងនេះគឺវាព្រោះអឺវាភ្លោះហ្នឹងហើយវាបែកភ្លោះទៀតហើយមកដល់នេះគឺថ្នាំងរបស់វានេះវាជុលកាប់គ្នាហើយជុលជាមួយចុងនុបហើយពិសេសមួយទៀតនេះគឺវាដុះនៅកណ្ដាលសាច់មួយទៀតនេះកូននុបមួយទៀតនេះពិសេសមែន